ចំណាយ2ថ្ងៃនៅក្នុងព្រៃគិរីរំហើយលក្ខខណ្ឌឲ្យយកអីមកតាំងខ្លួនទាំងអស់ចាតតែនេះមើលតតែប្រាប់ថាមកស៊ីអីមកប្រាប់ថាមកដល់លេងកន្លែងទំនើបផ្កាយ5គេមិនមកនំខ្ញុំទៅភ័យតើក៏គ្មានតែមានបានយកអីមកនេះកុំភ័យថ្ងៃហ្នឹងមាន supply ចង់ដឹងអត់ចាទៅហត់ទៅហើយឃើញបានខាងមុខហ្នឹងឯងឃើញសម្រាប់បានទាំងអស់ហ្នឹងគឺប្រើសម្រាប់ថ្ងៃហ្នឹងអូយខ្ញុំ1 2 3បានដៃគោលឆ្នាំងជប់ស្លោដៃគោល7កដាំបាយជាមួយដៃគោលខ្សែឆ្នាំពួរក្បិតទុកការពារខ្លួនខ្លាញ់អាចធូរវិញស្វាប់យកខ្លាញ់វិញស្វាប់យកខ្លាញ់វិញគេណាគេនិយាយមិញបាទមកសុំតបាទរាំងផ្ទះខ្សែទៅចំណាញ់បងត្រីមាន2មុខខានអង្គសាច់កងហាលវើយជុំនេះឯងមិនรู้ទេដបងសុំខំជាមួយនឹងអីទេពណាចាអ្នកចាកាពីមូចុយចូលនេះជាសងតាអីដែលបងបានមានមកហូបអានេះនឹងមានតម្លៃបំផុតអានេះអាងឆ្អិនបើខ្ញុំយកនេះទៅបាញ់ក៏ស៊ីមិនកើតដែរសុំតោះខ្លាញ់អូទៀតអូសុំអីឡូវអូណៃឡូវស្លៀមតោះឥឡូវទៅហោកន្លែងរស់នៅដល់បន្ទាប់មកពួកយើងក៏បានដើររកកន្លែងសង់ផ្ទះសម្រាប់យប់នឹងអូឥឡូវយកដល់ដល់ឡាក់គេនោះតោះទៅសានឥឡូវនេះយើងរកទីតាំងសម្រាប់សង់ផ្ទះឃើញហើយសង់អីមកណយនៅណាអូខេឥឡូវធ្វើការសិនស្ដាប់តាំងការវិជាសិនណាមកឥឡូវទៅបាញ់តើណាហាយើងកំពុងតែនៅស្ថានភាពអ្វីកាយ5ឥឡូវយើងទៅរកឈើដើម្បីសង់ផ្ទះទាំងអស់គ្នាអាយឌីខ្ញុំមិនចង់ធ្វើដំបូងទេស្រាំងតិចអូបើស្រាំងតិចចឹងគេឲ្យថានោមដាក់ដៃទៅអត់អីទេជាអត់ហើយជុំ King Kong បើកម្លាំងធ្លាក់លើមេឃមកតែម្ដងពេញហើយអូ start មកធ្វើម៉េចចេញមកចេញអរេនោះឃើញទេអានេះឆៃអូឃើញហើយតែកំប៉ុងរបរសង់ផ្ទះឆ្លោយយើងទៅខ្វាយបាទអញ្ចឹងឥឡូវនេះយើងសង់បានជាមួយនឹងដបូលហើយដែលនេះយើងនឹងគ្របស្បូវពីលើនេះគឺជាស្បូវដែលយើងនឹងយកមកធ្វើជាដបូលតែម្ដងគឺជាផ្ទះរបស់យើងហើយនេះគឺជាកន្លែងដែលយើងដេកអានេះយើងធ្វើឲ្យយើងដៃបានអូធ្វើដបូលដៃបានសង់ផ្ទះហើយឥឡូវនេះមាន mystery box ពួកយើងនឹងមកលេងទៀងព្រាត់ហើយអ្នកដែលឈ្នះមានសិទ្ធិជ្រើសរើសយក mystery box ក៏បានអត់ក៏បានក្នុងនោះឯងនឹងល្អឬមួយក៏អត់ដឹងទេតើឥឡូវអូចាប់ធីម2ធីមមកយកអាប៉ែមែនអូឡាប៉ែអូអ្នកឈ្នះបាន mystery box 1 2ចូលយកទីកោឲ្យទៅ1 2 3ចង់បានឥឡូវចង់បានអត់មានល្អមានអាក្រក់យកអាក្រក់ល្អវិជ្ជាការខំប្រឹងរបស់យើងទីគេខ្លួនចៃតែស្អីតែស្អីគឺស្អីហ្គេមស្អីហ្គេមស្អីហ្គេមសិនវេខ្ញុំគិតថាចេះគេឲ្យយើងទៅស្វែងរកគាត់ទៅផ្ដល់ឲ្យយើងដើមឈើនិយាយទៅដើមឈើដល់មានគ្រប់កន្លែងតែសំខាន់ហៅទឹកថ្មនេះឃើញអើយព្រៃកដាវងឲ្យរកតាយសៃលោកអើយលោកតាយសៃធម្មតាមនុស្សគាត់មនុស្សតាំងសិលឬអ្នកមានបុណ្យតែថាគាត់ផ្ដល់អារឿងអាក្រក់ៗមកយើងឯងគាត់តែរឿងល្អបើគាត់បានអ្នកមានបុណ្យហាមរោណាពុកប៉ាលោកប៉ាមើលមុខទៀតវើយបកករត់ដើរយកមកទេចុំអូសាច់
Ồ, đó nè, nè ai thả tài say. Ok, chào. Mấy là bây giờ chạy thật phụ. Kinh chạy bơi lên đi. Xong rồi, tài quá. Dòng bà thêm nhóm chị nè xin nè cái áo nhóm đi rồi lấy ok vô không vô là thua cá điệp trong tăng biết khăn chứ khăn độ biết khăn chứ khăn độ biết khăn chứ ông biết chứ đã bạn khăn với mình ở lời miền ăn ông miền đây biết là to đấy nè đây xuân bây giờ tôi thấy khăn với lại đi kìa miền này gì dương đấy dọn đây gì tại đi cần miền gì cứ miền mù si Mình thơm hộp cho anh hái trong những đó là như sự một cái tơ như mong một cái tê ai đó trong đấy cỡ đây tê bây giờ xì át bật trâu tóc bắt đầu luôn kìa cái món sườn rúa luôn sườn rúa lấy sườn rúa lọt cái lọ đây sườn rúa lọ đây bản sân về dương hạ ca kia chỉ thua ngôi dương say cái dương ai thứ ba này lẹ bong bộ tay họ một đông đo máu nhằm hơi bên miếng máy cái này nâng người ta xong đây bỏ miếng máy để sao là na cái thôi khôi chèn đã lấy chè bỏ dương bẹ ly bơ màn tinh tiết bơi bị cả trời đi men ôi chuyện nào anh na rồi mẹ thèm thế đâyยังđây nữa bọn tao lấy nhầm rồi dạ ô xem đặt vào đây cho cùng mơ nghe ta sầm bọc cái đây thế nào mà lấy hàng bọc lên trời này xì đây Hà Nội mới tới đi chọn mình khao được phổi khao piยังไงcái bên nhà bạn còn tai cái bên nhẹ cho khơi mùi cái chiếc sần đan này chắc chả rắc chắc màn bị chắc thế đó District Kid sorry respect yes còn anh đi nói gà đấy đi tung gì mà tăng phật ạch đạo được định ban rồi quả gì តបពីនឹងពួកយើងក៏បានចូលដេក Thôi vì King Kong phải lại thôi miền nào đóยังไม่ได้บ้านមួយដេកពងតាដេកមែនតើអេពីសូតចាំវិធីរងរ៉ាគឺមានតែប៉ុណ្្នឹងឯងអេពីសូតទី1ចាំមើលអេពីសូត2ទាំងអស់គ្នាបាទតែថាយើងលំបាកប្រហែលថ្ងៃទៀតមួយថ្ងៃទៀតអេពីសូតទី2នឹងចេញនៅអាទិត្យក្រោយតែឥឡូវរកមួយឲ្យពួកយើងនឹងត្រឡប់ទៅដេកវិញជួបគ្នានៅវគ្គ2ដេកតោះដេក